តន់គូមាន នឹងគូមានគ្រួសារ អត់តន់500វាតិចសម្រាប់អ្នកដែលគាត់មានដៃគូ។ ថ្ងៃទី10បើកលុយធ្វើការអាន3ថ្ងៃបើកលុយអានជាង100000ព្រោះទិញសាច់ជ្រូក3000ឆាគួនឲ្យហូបឲ្យឆ្ងាញ់មាត់ពេលមើលអាហ្នឹង ហើយធីមជើងបងប្អូនដែលមានប្រាក់ខែអាបាមួយខែដឹងតានៅលីវទាំងអស់បាទ អញ្ចឹងខ្ញុំសូមសរសើរបងអូនស្រីសុកលីនហើយបាទដែលគាត់និយាយចេញទៅរួចបងប្អូនអើយបាទខ្ញុំសំណាងដែរបងប្អូនអើយការដែលខ្ញុំការនោះគឺប្រាក់ខែខ្ញុំ72ដុល្លារទេបាទតម្រុំអាប្រពន្ធមួយបាទតែឥឡូវបើអ្នកដែលអត់មានប្រាក់ខែមួយខែទេអត់សមមានដៃគូឬក៏ស្វាមីភរិយាទេបាទហើយឯងមិនស្វាញ់ខ្ញុំមកខ្ញុំប្រាក់ខែតិចហើយឥឡូវបែរមិនយល់ទេមើលទៅអឺបងប្អូនអើយបាទនេះជាការពិតដែរអញ្ចឹងបងប្អូនស្ដាប់សម្ដីណាបាទស្ដាប់សម្ដីអូនសេលីមុនណាបាទនេះបាទនេះគាត់ថាគាត់បានប្រាក់ខែមួយខែ500ទេអញ្ចឹងគាត់លក់អីគេប្រហាត់ជើងមន់អីបងនេះអីគេ បាទ អីគេនេះ អឺអាហ្នឹងបាយណាត់ទៅជ្រូក បាទសាច់ជ្រូកជាមួយនំប៉័ងសាច់បាទបងប្អូនបាទអញ្ចឹងខ្ញុំសួរគាត់វិញថាតើគាត់បានប្រាក់ខែមួយខែបាទរកបានមួយខែ500អត់ថារកមិនបានទេបាទអញ្ចឹងគាត់នៅលីរហូតហើយអញ្ចឹងបងប្អូនបាទបើសិនជាចោលបងប្អូនបានប្រាក់ខែមួយខែអឺបានចំនួនមួយខែ500ត្រូវជួយទិញគាត់ឬបានដល់1000ដុល្លារក្នុងមួយខែទើបគាត់មានឱកាសមានប្រពន្ធមានកូនគេបើអញ្ចឹងទេដឹងតែអោបប៉ាន់ហ្នឹងបងប្អូនបាទអញ្ចឹងបងប្អូនសូមមេត្តាជួយទិញបងផងអញ្ចឹងបើអត់បានមួយខែ500ទេ អត់បានទេបងអើយ អញ្ចឹងនៅលីបាទ នៅលាវទៀតហើយនេះ នៅលីទៀតអញ្ចឹងហ៎បងប្អូននិយាយការពិតទេបងប្អូនខ្ញុំអត់សម្ភារបងប្អូនប៉ុន្តែសរសើរបងប្អូនបងប្អូនមុខរបរគាត់បងប្អូនគាត់មានអីគេ ក្រក សាច់ក្រជើងមន់ស្លាមន់គូតមន់បាយក កណាត់ទៅជ្រូក បាយណាសាច់ជ្រូកអូនមានបងប្អូនណាសុំមុខបាទអញ្ចឹងបងប្អូនទីបងប្រុសផងបងប្អូនណាបាទដើម្បីឲ្យគាត់ដឹងអីរកប្រាក់ចំណូលបានមួយខែ1000ដុល្លារបើបាន1000ដុល្លារទេគេមានថាកងបានទៀតហើយបងប្អូនមុខឲ្យហើយបាទចឹងបងអានេះការពិតមែនណាបងមិននិយាយលេងណាព្រោះឥឡូវកំពុង3ខែអាប្រាក់អាប្រាក់ខែបើសិនជាបានប្រាក់ខែ500ដុល្លារក្នុងមួយខែទេក៏មានដៃគូវាទីទីពេកបងមែនអត់បាទតែបើសម្រាប់បងបងគិតថាប៉ុន្មានចុះ ទេបង បើគិតថាប្រាក់ខែត្រឹមប៉ុន្មានจะសមរម្យ អមត5 600ឡើង 600ឡើង បាទ បានចាយគ្រប់ បាទចៃគ្រប់ តែប៉ុន្តែគាត់ថាបើសិនមានប្រាក់ខែ500ហ្នឹងมันអាចមានដៃគូបានទេហើយបងគិតមិន នេះគិតមិនអត់ទៀតទេ អត់ទៀតទេចឹងហ៎ បាទ បាទចាំបងប្អូនអរគ្នាបាទនេះក៏ជាបងទេធ្វើបងប្អូនគឺទ្រាំទ្របងប្អូនណាបាទនេះមកគាត់បងប្អូនដងឃើញលក់មុខខ្លាំងដែរបងណាមុខខ្លាំងខ្ញុំដែរបាទចាំបងប្អូនមេត្តាជួយទ្រាំទ្រហងបងណាបាទ។